phai nu oh hani phai lu sa lain kon ke ma ke dang hani phai nu oh hani phai nu oh hani phai nu oh hani phai lu sa lain kon ke ma ke dang hani phai leng chong skol khluon ai pru dang tha khmien vay o cha tang chit chop kot rieng ot proyoy hai kot chang ai pu ma កាកឹកអ្នកផ្ទុយស្រឡាំងថាខ្ញុំឈាមមនុស្សបែបណាអាយ៉ាអូគេខំប្រឹងយ៉ាងណាក៏អ្នកនៅតែញ៉ាំជួយហេហេអីលើដៃចុះខ្នោះព្រោះតែខំញ៉ែស្រីក្មេងក្រពើរួចពីទ្រុងហកខំកងមិនប្រឡែងហានិភ័យញ៉ែស្រីក្មេងហានិភ័យដេកគុកលេងហានិភ័យគឺ the game ស្មើខ្ចីព្រៃសស្រែកដង្ហើយខ្នោះពេអឹមនៅគីគីបង្កើតនៅមកចោចាំតែឆ្វក់មិនដឹងហកត្រីមិនហើយហានិភ័យស្រីក្មេងដេកព្រៃស្លេកមុខចុះទឹកក្រពើរត់បើចោលស្រុកព្រោះតែខ្ញុំញ៉ែខុសញ៉ែអូមកគ្រប់អាយុមិនដែរអូមកដាក់បន្ទុកឲ្យបងសេរូសេរូឥឡូវហានិភ័យហានិភ័យហានិភ័យប្រព័ន្ធនំនេះភ័យនំនេះភ័យនំនេះភ័យមិនមែនចិត្តរំពួនឯលើដល់ពីពុំមកភ័យថាកុំចង់សារល្បងវិញចិត្តអាយុខ្លីឥឡូវនេះហានិភ័យហានិភ័យហានិ